ធីអើយទីបំផុតអូនមកហើយហេតុអីបានជាយប់នេះអូនយឺតម្លេះបងបារម្ភពីអូនស្ទើរដាច់ខ្យល់ទៅហើយ ហត់ណាស់បងថ្ងៃនេះភ្ញៀវច្រើនពេកបងកុំបារម្ភអីអូនមិនអីទេ តែមើលទៅអូនដូចជាហត់នឿយខុសពីធម្មតាវាដូចជាមានរឿងអីលាក់បាំងនឹងបងមែនទេ សុទ្ធី ចា ធីអើយបងមិនចង់ឲ្យអូនទៅធ្វើជាស្រីឡង់សេទេ បើមិនឲ្យអូនទៅធ្វើជាស្រីឡង់សេតើបងឲ្យអូនទៅធ្វើអីបងនេះក៏ពិការជើងទៅធ្វើការងារស្អីកើតហើយអូននេះក៏រៀនបានតិចតួច ហឹមតែបងអាណិតអូន អាណិតវាស្វិតកាពះណាស់បងអូនយល់ពីអារម្មណ៍របស់បងហើយតែអូនគ្មានផ្លូវជ្រើសរើសតែនេះជាព្រំលិខិតឬក៏ជាកុកកម្ម បូរិនអង្គុយលើរទេះរុញក្បែរបង្អួចផ្ទះដ៏ស្ងាត់ជ្រងំភ្លើងអំពូលនៅមុខផ្ទះភ្លឺព្រឹមព្រឹមគាត់មើលទៅក្រៅដោយកែវភ្នែកស្រប៉ាប់ស្រពោនដៃជូតទឹកភ្នែក ម៉ោង4ទៀបភ្លឺហើយអូនអើយហេតុអីយប់នេះបាត់អូនយូរម្ល៉េះតើមានរឿងអ្វីកើតឡើងចំពោះអូនទៅ សំឡេងគន្លៀកទ្វារលាន់លឺតិចតិចៗសុធីបើកទ្វារចូលមកដោយទឹកមុខហត់នឿយ ធីអើយទីបំផុតអូនមកហើយហេតុអីបានជាយប់នេះអូនយឺតម្លេះបងបារម្ភពីអូនស្ទើរដាច់ខ្យល់ទៅហើយ ហត់ណាស់បងថ្ងៃនេះភ្ញៀវច្រើនពេកបងកុំបារម្ភអីអូនមិនអីទេ តែមើលទៅអូនដូចជាហត់នឿយខុសពីធម្មតាវាដូចជាមានរឿងអីលាក់បាំងនឹងបងមែនទេ សុធីបានដកលុយក្រដាសប្រាក់50ដុល្លារចេញពីកាបូបហើយហុចឲ្យប្តីដោយមិនសម្លឹងមុខប្តី នេះបងលុយសម្រាប់បងចាយវាយនឹងទិញថ្នាំថ្ងៃនេះអូនលក់បានលុយច្រើនគូសមហ៎ 50ដុល្លារហេតុអ្វីក៏ច្រើនយ៉ាងនេះទើបតែដើមខែទេនឹងធម្មតាកម្រៃអូនមិនបានច្រើនដល់ថ្នាក់នេះទេតើអូនបានប្រាក់នេះមកពីណា បានមកពីការងារហ្នឹងណោះបង អូនទៅងូតទឹកហ៎អូនងងុយណាស់ បូរិនសម្លឹងមើលប្រាក់50ដុល្លារទាំងចិត្តសង្ស័យយប់មិញប្រពន្ធគាត់ទៅធ្វើការ តែមិនវិលមកផ្ទះវិញ ថ្ងៃនេះមកដល់ហត់ប្រាក់ច្រើនម្ល៉ឹងគាត់ក្នុងចិត្តចម្លែកណាស់មានយប់មួយបូរិនខំប្រឹងដារកាត់ភ្លៀងចេញទៅលួចមើលប្រពន្ធនៅកន្លែងធ្វើការព្រោះគាត់ទ្រាំនឹងភាពសង្ស័យមិនបាន អូនតើអូនចង់ទៅញ៉ាំអាហារសមុទ្រនៅកន្លែងស្ងាត់ៗជាមួយបងទេ អរគុណបង តែខ្ញុំចូលផ្ទះយឺតរយប់មិនកាត់ទេបង ផ្ទះអូននៅគិតដល់ផ្ទះទៀតបងសន្យាថានឹងរកផ្ទះវីឡាដ៏ធំមួយឲ្យអូននៅហើយលែងបែកធ្វើជាស្រីឡង់សេនឿយហត់ទៀតហើយអូនដឹងទេ ថាអូនស័ក្តិសមនឹងរស់នៅក្នុងជីវិតថ្លៃថ្នូរជាងនេះ គាត់លាក់ខ្លួននៅជ្រុងងងឹតមួយក៏បានឃើញប្រពន្ធគាត់ចេញពីក្លាប់ជាមួយបុរសដែលជាអ្នកបៀងម្នាក់ស្លៀកពាក់ហ៊ឺហាដើរចូលទៅក្នុងឡានទំនើបពួកគេក៏បានឡើងឡានទំនើបចេញទៅឯបូរិនបានខៃប្រពន្ធរបស់ខ្លួនឡើងឡានជាមួយបុរសនោះហើយក៏បានសម្រក់ទឹកភ្នែកយ៉ាងសោកសៅ ប្រពន្ធសម្លាញ់អូនពិតជាប្រែប្រួលហើយមានឡានមកចាំទទួលអូនទុកបងជាប្តីមិនសំខាន់សោះព្រោះតែលុយអូនបោះបង់ប្តីពីការម្នាក់នេះមែនទេ ពេលមកដល់ផ្ទះបូរិនអង្គុយចាំប្រពន្ធមួយយប់តែមិនឃើញមកសោះលុះព្រឹកឡើងនាងត្រឡប់មកវិញជាមួយនឹងឡានទំនើបនិងបុរសអ្នកមាននោះធ្វើឲ្យបូរិនកាន់តែឈឺចិត្ត យប់វិញអូនទៅណាអូនបាននៅជាមួយអ្នកណា បងឃើញទាំងអស់ហើយ បងឃើញហើយមែនទេបើឃើញហើយក៏ល្អហើយ ល្អអូនថាវាល្អមែនទេ អូនភ្លេចបងហើយមែនទេ ការងារឡង់សេបងមិនដែលប្រច័នអូនទេ តែថ្ងៃនេះបងសុំប្រកាន់ហើយព្រោះតែលុយអូនលក់ក្តីស្រឡាញ់យើងមែនទេ បងជាប្តីល្អតែបងពិការបងផ្ដល់ឲ្យខ្ញុំបានតែស្នេហាតែបងមិនអាចផ្ដល់ឲ្យខ្ញុំនៅអនាគតមួយដែលល្អប្រសើរបានទេគេអាចឲ្យខ្ញុំនៅអ្វីៗគ្រប់យ៉ាងដែលខ្ញុំចង់បានខ្ញុំធុញទ្រាន់នឹងជីវិតក្រលំបាកនេះណា អូនថាបងពិការទោះបងពិការក៏បងមានបេះដូងដែរអូនលែងស្រឡាញ់បងមែនទេ ខ្ញុំសុំទោសបងបើបងពិតជាស្រឡាញ់អូនមែនសូមបងដោះលែងខ្ញុំទៅ បើក្បត់បងហើយសូមឲ្យមាសស្ងួនសម្លាប់បងទៅចុះបង្ហូរលោហិតបងលុបលាងស្នាមស្នេហ៍អប្រ័យនេះវាប្រសើរជាងឲ្យបងរួបនៅទាំងឈឺចាប់ឃើញអូនតែមានអ្នកថ្មី ជាជាងទឹកភ្នែកស្វាមីហូរប្រុសស្រីឡង់សេផិតក្បត់ បងឈឺចាប់ណាស់ដោយស្លាប់ទាំងរស់ នាងឈរនៅស្ងៀមលែងហ៊ានសម្លឹងមកប្តីហើយក៏ដើរចេញទៅយ៉ាងលឿនដោយមិននិយាយអ្វីមួយម៉ាត់ទៀតឡើយបូរិនអង្គុយយំយ៉ាងខ្លាំងនៅទីនោះ ទឹកភ្នែកសក់លីលំជាមួយភាពឯកានោះគឺជាទឹកភ្នែករបស់ស្វាមីដែលមានប្រពន្ធជាស្រីឡុងសេបោះបង់ចោលព្រោះតែប្រាក់ សូមអរគុណសម្រាប់ការទស្សនារបស់បងប្អូនបើចូលចិត្តសូមចុច Subscribe, Comment និង Share វីដេអូនេះផងសូមអរគុណ។